្រមត្រួតតេស្តជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងទៅនឹងលោក Savin Philip និងភរិយាបានរៀបចំកម្មវិធីរំលឹកគុណគ្រូលើកទី2បានធ្វើឲ្យអ្នកចូលរួមទាំងអស់រំជួលចិត្តជាខ្លាំងកម្មវិធីរំលឹកគុណគ្រូរបាំលខោននិងសៀកលើកទី2ត្រូវបានរៀបចំឡើងដើម្បីបង្ហាញពីការដឹងគុណចំពោះសិល្បករសិល្បករនីចំនួនក្រោយទៅកាន់លោកគ្រូអ្នកគ្រូដែលជាសិល្បករចាស់ចាស់យ៉ាងណាមិញតាមរយៈការចូលរួមនៅក្នុងកម្មវិធីនេះមហាជនសង្កេតឃើញមានសិល្បករសិល្បករនីជាច្រើនចូលរួមដោយនៅក្នុងនោះក៏មានតារាសម្ដែងលោក Savin Philip និងភរិយាផងដែរកាន់តែពិសេសការធ្វើនៅកម្មវិធីនេះឡើងគឺបានធ្វើឲ្យគ្រប់គ្នារំជួលចិត្តជាខ្លាំងជាពិសេសលោក Savin Philip តាមរយៈសារ Facebook ដែលសម្ដែងជើងចាស់លោក Savin Philip បានសរសេរថាកម្មវិធីរំលឹកគុណគ្រូលើកទី2ដ៏រំជួលចិត្តការស្គាល់គុណគ្រូគឺមានតម្លៃស្មើនឹងក្រពេចដែលមានតម្លៃបំផុតនៅក្នុងលោកនេះសូមអរគុណដល់សប្បុរសជនទាំងអស់ដែលបានបរិច្ចាគថវិកាជួយទៅដល់លោកគ្រូអ្នកគ្រូទាំង150នាក់នាព្រឹកនេះគូជម្រាបថាកម្មវិធីរំលឹកគុណគ្រូរបាំលខោនភ្លេងនិងសៀកលើកទី2ត្រូវបានប្រពំធ្វើនៅសាលមហាស្របចតុមុខនាព្រឹកថ្ងៃទី24ខែធ្នូឆ្នាំ2019វេលាម៉ោង 7:30 នាទីព្រឹកថាវិការដែលទទួលបាននឹងយកទៅចែកជូនព្រឹទ្ធាចារ្យសិល្បៈវីរៈសិល្បករលោកគ្រូអ្នកគ្រូដែលមានជំងឺនិងពិការលោកគ្រូអ្នកគ្រូចាស់ចាស់ដែលបានបូជាកម្លាំងកាយចិត្តដើម្បីសិល្បៈវប្បធម៌ជាតិចំនួន150នាក់ឆ្នាំ2019នេះគឺជាលើកទី2ហើយដែលកម្មវិធីរំលឹកគុណគ្រូត្រូវបានរៀបចំឡើងសកម្មភាពបែបនេះទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់សិល្បករសិល្បករនីចំនួនក្រោយជាពិសេសពីមហាជនទូទៅព្រោះវាបង្ហាញពីការដឹងគុណចំពោះសិល្បករចំនួនមុនដែលខិតខំអស់ពីកម្លាំងកាយចិត្តដើម្បីបន្សល់នូវទម្រង់សិល្បៈនានាឲ្យសិល្បករចំនួនក្រោយ